ការសំណពោពីលោកក្មួយដែលជាអតិថិជនទិញដីឡូនេះបាទកន្លងមកគាត់ធ្លាប់មានការធ្វើកិច្ចសន្យាក៏ដូចជាកិច្ចសន្យាដែលនឹងថាចេញប្លង់ប៉ុន្តែការសន្យានោះវាហាក់បីដូចចិត្តតែឆ្ងាយទៅឆ្ងាយទៅអញ្ចឹងហើយយើងគិតថាកិច្ចសន្យាក៏ដូចជាមានការតំណងគឺពីមួយខែសន្យាពី6ខែអញ្ចឹងហើយពេលដល់6ខែគឺមិនទាន់បានប្លង់អញ្ចឹងក៏ពយាពេលជាបន្តជាច្រើនដងអញ្ចឹងហើយខ្ញុំបាទការផ្សាយនេះគឺគ្មានបំណងអ្វីទេគឺតាមសំណពររបស់អតិថិជនដែលគាត់ទិញដីនេះហើយគាត់រងចាំអស់ជាយូរហើយពុំបានប្លង់រហូតមកដល់ពេលនេះអញ្ចឹងគាត់អាចថាតើគាត់ចង់បានអ្វីពីម្ចាស់ក្រុមហ៊ុនដីឡូនេះហើយយើងនឹងសម្ភាសគាត់ដោយផ្ទាល់បាទពុកម៉ែបងប្អូនយើងនឹងតាមសន្តិបនៃការសម្ភាសដោយផ្ទាល់នេះបាទពុកម៉ែបងប្អូនយើងអញ្ចឹងតកតងនឹងក្មួយទិញដីឡូនេះយើងមានកិច្ចសន្យាទិញលក់អីត្រឹមត្រូវណោះចូលក្នុងទីបាទយើងមានកិច្ចសន្យាទិញលក់អីត្រឹមត្រូវរបស់យើងណាសម្រាប់កិច្ចសន្យាទិញលក់យើងមានឯកសារភ្ជាប់មកចំនួន3សន្លឹកបាទកិច្ចសន្យានោះយើងបានទិញគាត់តាំងពីថ្ងៃទី6ខែមេសាឆ្នាំ2023បាទរហូតមកដល់បច្ចុប្បន្នឥឡូវនេះមកដល់ថ្ងៃនេះគឺយើងមិនទាន់បានទទួលប្លង់កម្មសិទ្ធិក៏ដូចជាទទួលនៃបាទសំណងសងអ្វីមកវិញដែរគឺទទួលបានតែបាទកិច្ចសន្យាមួយគឺថាកិច្ចសន្យាហាតមាត់ខ្ចល់គឺបាទពីមួយវគ្គទៅមួយវគ្គគឺសន្យាថាបានរហូតមកថ្ងៃនេះគឺនៅតែអត់ទាន់បានបាទនឹងដោយសារនេះគឺជាជំហានទី1ដែលម្ចាស់ក្រុមហ៊ុនដីឡូដែលលោកមានប្រសាសន៍បាទតកតងនឹងការទិញលក់ដីឡូនេះបាទហើយអញ្ចឹងការសន្យាគឺពីមួយថ្ងៃទៅមួយថ្ងៃគឺយើងអត់មានលទ្ធផលអីចេញជាលទ្ធផលតិចតួចណាទេបាទលោកអ៊ំតាំងពីយើងទិញមកគឺកាលដែលយើងទិញគឺយើងទៅដល់យើងទិញគឺយើងមើលតាមដូចឥឡូវខ្ញុំបង្ហាញខាងនេះចាបាទបាទពេលយើងទៅទិញគឺយើងមើលតាមការប្រកាសរបស់ក្រុមហ៊ុនបាទប្រកាសផ្សព្វផ្សាយរបស់ក្រុមហ៊ុនហើយយើងចូលទៅដល់ក្នុង office យើងទិញគឺយើងរើសដីឡូនឹងនៅក្នុងនោះតែម្ដងដីឡូនឹងបានន័យថាដីឡូដែលយើងពេញចិត្តចង់បានបាទពេញចិត្តចង់បានហ្នឹងរហូតដល់ថ្ងៃនេះគឺបាទយើងឃើញថាដីឡូខ្ញុំនេះគឺអត់ទាន់បានដឹងថាអីទេគឺស្រែអ៊ំមើលខាងក្រៅខ្នងក៏នៅតែដីស្រែនៅឡើយទេនៅបជួរធ្វើស្រែហើយកាលដែលខ្ញុំស្នើសុំឲ្យមកផ្សាយសារវគ្គមុននោះគឺដីនោះគឺកំពុងតែច្រូតស្រូវជាគេមូលជាច្បាំងបាទឥឡូវបន្ទាប់ពីគាត់សន្យាថាបាទអាទិត្យក្រោយរហូតឥឡូវមិនអាទិត្យទេបាទរហូតដល់ជិតមួយខែទៀតហើយដល់ពេលយើងមកមើលឥឡូវនេះគឺឃើញតែបច្ចុប្បន្នដីបានធ្វើស្រែបន្តទៀតយើងឃើញទស្សនវិជ្ជាជាក់ស្ដែងនៅចំណុចដីឡូនេះគឺយើងឃើញថាបើសិនជាប្រហែលជាគាត់មានបញ្ហាបន្តតិចតួចដើម្បីបាត់បង់ឬក៏នេះព្រោះយើងឃើញដីនេះទៅបច្ចុប្បន្នថ្មីហើយទៅចាក់ទៅលើដីបច្ចុប្បន្នទេណាបាទដោយសារគាត់មិនដឹងថាគាត់ទៅគិតឃើញឬក៏យ៉ាងម៉េចដែលគាត់ចាក់ដីបន្ថែមហ្នឹងយើងក៏មិនដឹងដែរណាអានេះស៊ីសងទៅលើក្រុមហ៊ុនទេបាទហ្នឹងហើយឥឡូវជាបន្តទៀត
តើក្មួយមានគោលបំណងយ៉ាងម៉េចដើម្បីចង់ដោះស្រាយជាមួយក្រុមហ៊ុនឬក៏សនុំប៉ឲ្យក្រុមហ៊ុនជួយពន្លឿនឬក៏ក្មួយថារយៈពេលដែលពយាបពេលនឹងវាយូរពេលពេកទៅហើយសុំដកជាប្រាក់វិញឬយ៉ាងណាសុំក្មួយជួយផ្ដល់ជាមតិយោបល់បាទថ្ងៃនេះខ្ញុំចង់និយាយក្នុងការ live ក្នុងការបន្តផ្សាយតែម្ដងគឺក្រុមហ៊ុនដីឡូខេអេប្រៃវ័ននេះបាទខេអេប្រៃវ័នដែលគេហៅថាដីឡូអមតៈនេះបាទគឺគាត់មានគោលបំណងបោកខ្ញុំតែម្ដងបាទបោកទំនុកចិត្តខ្ញុំតែម្ដងហើយក៏ទាំងបោកទាំងលុយខ្ញុំទៀតបាទហេតុអ្វីបានខ្ញុំថាគាត់បោកបាទព្រោះកិច្ចសន្យានោះគាត់បានមុនដែលគាត់បាទប្រកាសលក់ដីឡូគឺគាត់ថាកន្លង2ឬ3ខែគាត់នឹងធ្វើប្លង់កម្មសិទ្ធិរឹងជូនដល់ខ្ញុំបាទដោយឡែកខ្ញុំទិញបាទរយៈពេលកុងត្រាយើងគាត់ដាក់ក្នុងកុងត្រានេះរយៈពេល6ខែបាទបាទនឹងប្រគល់ប្លង់កម្មសិទ្ធិជូនខ្ញុំរហូតដល់ឥឡូវនេះមកដល់បច្ចុប្បន្នឥឡូវគឺវាលើស12ខែហើយអ៊ំបាទអត់ទាន់មានប្លង់កម្មសិទ្ធិមកឲ្យខ្ញុំគោមិនទាន់មានសំណងណាឲ្យខ្ញុំគឺគាត់នៅដីស្រែនៅឡើយនៅដីស្រែនៅឡើយអញ្ចឹងបានខ្ញុំថាក្រុមហ៊ុនគឺខ្ញុំអត់មានទំនុកចិត្តអីទៀតទេហើយមុននេះគឺខ្ញុំបាទបានសួរនាំគាត់4ទៅ5ដងហើយតម្រាំនឹងឈានមកដល់ថ្ងៃនេះហើយក៏មិនមែនសួរមួយថ្ងៃពីរថ្ងៃម្លងដែរទុករយៈពេលឲ្យគាត់រយៈពេលគិតតាំងពីថ្ងៃទិញមករហូតដល់ឥឡូវនេះគឺ12ខែអ៊ំអញ្ចឹងណា12ខែអញ្ចឹងមានន័យថាគាត់លើសកិច្ចសន្យាខ្ញុំ6ខែហើយនឹងគាត់តែការលើសកិច្ចសន្យាបាទ6ខែជាងហើយអញ្ចឹងខ្ញុំចង់សំណពរគឺឲ្យក្រុមហ៊ុន KS ប្រៃវ័រក៏ដូចជាហៅកាត់ថាដីឡូអមតៈនេះបាទជួយបាទអាចធ្វើតាមកិច្ចសន្យាបាទបើគោរពតាមកិច្ចសន្យាទាំងអស់គ្នានៃព្រះរាជាកម្ពុជាយើងទៅបាទយើងធ្វើមិនយើងធ្វើអញ្ចឹងទៅបើថាគ្មានលទ្ធភាពប្រគល់ដីឲ្យខ្ញុំគ្រប់គ្រាន់ទេបាទខ្ញុំសុំលុយខ្ញុំវិញធ្វើតាមកិច្ចសន្យាវិញនឹងប្រគល់លុយជូនខ្ញុំវិញនោះគឺប្រគល់ជូនខ្ញុំវិញនៅថ្ងៃណាខ្ញុំសួរគាត់ទៅគាត់ថាមួយអាទិត្យសួរចុះឡើងមួយអាទិត្យតែមួយអាទិត្យគាត់នឹងសិតតែកាន់ខែលំបាទអញ្ចឹងខ្ញុំចង់បាទហើយលោកអ៊ំទស្សនាមើលបងប្អូនគ្នាទៅបងប្អូនយើងមហាជនទស្សនាមើលទៅតើដីនេះគឺជាដីស្រែអត់មានទាន់បោះបកគោលឡូអត់ទាន់មានចាក់ដីបាទអត់ទាន់មានធ្វើប្រព័ន្ធទឹកប្រព័ន្ធភ្លើងអីទេបាទឃើញតែដាក់បកគោលបានប្រមាណដើមហ្នឹងបាទគោលប្រមាណដើមហ្នឹងបងប្អូនយើងដាក់បកគោលអញ្ចឹងហើយយើងមិនមានពលឺដែរបាទមានភ្លើងដែរប៉ុន្តែភ្លើងនេះគឺភ្លើងថ្ងៃបាទភ្លឺថ្ងៃបាទហើយដល់ពេលទឹកក៏ទឹកដែរមិនអាចទឹកភ្លៀងបាទទឹកភ្លៀងអញ្ចឹងខ្ញុំទិញដីឡូនេះគឺខ្ញុំមិនមែនទិញបំណងមកបាទអង្គុយមើលទេសភាពហើយក៏មិនបំណងបាទមកទុកសុំមកទឹកស្រែទឹកដីឡូនឹងលាងជើងយកទឹកភ្លៀងនឹងលាងជើងលាងឆ្នាំងបាយឡើងចានដែរអញ្ចឹងណាបងប្អូនយើងបាទបាទអញ្ចឹងខ្ញុំគាត់នៅស្នំពក្នុងនាមខ្ញុំជាអតិថិជនដីឡូ KS ប្រៃវ័របាទអញ្ចឹងខ្ញុំសនុំពរទៅដីឡូឲ្យមេតាជួយបើបានឃើញប្រព័ន្ធផ្សព្វផ្សាយនេះហើយបាទជួយមេតាដោះស្រាយបាទទៅតាមផ្លូវច្បាប់កិច្ចសន្យាដែលបាទរវាងភាគីកនិងភាគីខខ្ញុំបាទជាភាគីខនេះផងបាទហើយ
បើយើងទៅសួរនៅអូហ្វីសក៏សួរហើយនៅតែដដែលនៅចាំសួរគ្នាសួរគ្នារហូតឲ្យសួររហូតដល់6ខែលោកអ៊ំអ៊ំអីហើយបាទនឹងហើយឥឡូវពុកម៉ែបងប្អូនយើងក៏ដូចជាម្ចាស់ក្រុមហ៊ុនលោកប៉ែជាអាចទស្សនាតាមប្រព័ន្ធផ្សព្វផ្សាយក៏ដូចជាការឡាយផ្ទាល់របស់ខ្ញុំបាទនេះយើងគួរដោះស្រាយយ៉ាងណាព្រោះការសន្យាគឺបើគិតទៅវាខុសនឹងកិច្ចសន្យារួចបាត់ទៅហើយការពាពេលក៏មានការអនុគ្រោះនឹងការពាពេលបាទន័យថាវាយូរអង្វែងហើយដែរបាទអញ្ចឹងតើក្រុមហ៊ុនមានវិធានការឬក៏មានលទ្ធភាពយ៉ាងណាដើម្បីចរចាជាមួយអតិថិជនដែលគាត់ខំមានទំនុកចិត្តទៅលើក្រុមហ៊ុនដើម្បីជៀសវាងការបាត់បង់ទំនុកចិត្តសូមក្រុមហ៊ុនបាទជួយបំភ្លឺផងបាទបើសិនជាអាចថាมันបានយ៉ាងម៉េចក្នុងកិច្ចសន្យានោះវាអាចខុសរួចទៅហើយនោះអញ្ចឹងក្រុមហ៊ុនអាចជួយបំភ្លឺទៅដល់ម្ចាស់អតិថិជនបាទដែលគាត់ឈ្មោះគង់សុផាតនេះផងបាទហើយខ្ញុំបាទការផ្សាយនេះក៏មិនមែនមកញុះញង់អីដែរទេចង់ផ្សព្វផ្សាយឲ្យក្រុមហ៊ុនបាទចូលចេញមុខដើម្បីបំភ្លឺហើយនឹងដោះស្រាយដើម្បីឲ្យគាត់បានអស់ចម្ងល់ថាតើមានការពាក្យពេលពីថ្ងៃនេះទៅថ្ងៃមុខប្រហែលថ្ងៃទៀតហើយឬក៏ការពាក្យការពន្យាពេលនឹងវាអាចថាវាពិតប្រាកដអីព្រោះតើក្នុងកិច្ចសន្យាតើយើងកិច្ចសន្យាថាម៉េចចឹងដល់ពេលសន្យាគឺយើងត្រូវតែបំពេញទៅតាមក្នុងលក្ខណៈផ្លូវច្បាប់ប៉ុន្តែឥឡូវយើងអាចថាមានការយោគយល់មានការអធិស្ឋានគ្នាយើងអាចចរចាអាចទំនាក់ទំនងទៅគាត់មើលថាតើខាងភាគីខដែលគាត់ដែលជាអ្នកទិញដែលជាអតិថិជនហ្នឹងគាត់អាចទទួលយកការពាក្យឬក៏យ៉ាងណានោះសូមម្ចាស់ក្រុមហ៊ុនបាទបំភ្លឺក៏ដូចជាជួយតាក់ទងទៅគាត់ផងហើយចំពោះខ្ញុំនេះបាទគឺបានត្រឹមតែមកផ្សាយតាមសំណុំពររបស់អតិថិជនដែលគាត់ពឹងពររមកផ្សាយនេះទេបាទគឺពុំមានមកដោយចិត្តឯងតាមអំពើចិត្តទេបាទនឹងហើយខ្ញុំបាទបានត្រឹមមកផ្សាយអញ្ចឹងគោលបំណងរបស់ក្មួយជាបន្តហើយមិញហ្នឹងក៏សូមអធិស្ឋានផងដោយសារមិញហ្នឹងក៏គាត់បានមានប្រសាសន៍ហើយឃើញថាដីឡូឥឡូវសំបីតាប្លង់របស់គាត់នេះក៏មិនដឹងនៅតាណាដែរបើមើលទៅព្រោះដោយសារដីឡូនេះចាក់ពុំទាន់បានគ្រប់គ្រាន់ពេញលេញនៅឡើយទេអញ្ចឹងប្លង់របស់គាត់នៅចំណុចណាមួយក៏យើងមិនដឹងដែរបាទហើយអញ្ចឹងហើយឈប់អញ្ចឹងហើយយើងមើលទិដ្ឋភាពក៏ដូចជានៅទីនេះដែលគាត់បានបំភ្លឺហើយថាដីស្រែមានទឹកមានភ្លើងមានបណ្ដាញទឹកមានបណ្ដាញភ្លើងប៉ុន្តែមកដល់ពេលនេះគាត់បកស្រាយហើយថាដីស្រែពិតជាមានទឹកទឹកពិតជាមានមែនប៉ុន្តែទឹកនៅក្នុងដីស្រែដែលកំពុងភ្ជួររួចថ្មីថ្មីនេះហើយចំណែកឯភ្លើងគឺមានបាទមានបង្គោលភ្លើងហើយនឹងមានតែពន្លឺថ្ងៃតែប៉ុណ្ណោះហើយអញ្ចឹងការផ្សាយស្វាប់ឆាយរបស់ខ្ញុំបាទគឺសុំចប់តែប៉ុណ្ណេះប៉ុន្តែនៅមានក្រុមការងារអង្គភាពដែលយើងមកផ្សព្វផ្សាយនេះគឺមាន3អង្គភាពដែលគាត់ត្រូវការសុំធ្វើកិច្ចសម្ភារជាមួយលោកបងអូនជាបន្តណាបាទអរគុណលោកក្មួយបាទសូមអរគុណមកដែរទេបាទអរឡើយសូមរៀបសួរបងប្អូនសិនបាទសូមគ្រប់រៀបសួរបងប្អូនដែលគាំទ្រជាមួយអង្គភាពភ្នំពេញប្រេសអង្គភាព SP ផ្លូវជួរដូចជាអង្គភាពបេសកជនមិញហ្នឹងគឺតាសកសហ្នឹងគឺតាវ៉េតបាទតាវ៉េតស្គាល់មុខតាវ៉េតទៅហើយបងប្អូនយើងថ្ងៃនេះមិនដឹងថាឈ្មោះពុផាតពុផាតមានរឿងស្អីទេ
បាទមកលោឡាចំទៀលនៅក្តារវាស្រែថត់មើលទេសភាពមិនទេអីមិនបងបងឯងមានរឿងអីហាបានកើតមិនសុខចិត្តរឿងអីដែលឲ្យពលមានមកចុះស្រែខ្ញុំបាត់ DJ ខ្អែកនឹងបងប្អូនខ្លះក៏ស្គាល់ខ្លះក៏មិនស្គាល់តែយើងស្អកករឿងនេះគឺហ្នឹងហើយមានរឿងមួយបន្តិចបងប្អូនរឿងមួយពេញរឿងអីគេកាន់ក្តាស់ក្តាស់ស្អីគេរឿងនេះដូចយើងរាយរាប់ខាងមុនហើយមិនតែយើងចង់បញ្ជាក់បន្ថែមក្តាស់ហ្នឹងគឺក្តាស់កិច្ចសន្យាដល់កិច្ចសន្យាកិច្ចអូទិញដីឡូទិញដីឡូខេអេសព្រៃវ័រក្រុមហ៊ុនខេអេសព្រៃវ័រហៅកាត់ថាដីឡូអមតៈបាទហើយនឹងសម្រាប់អតិថិជនផ្សេងខ្ញុំមិនដឹងទេណាបាទតែសម្រាប់ខ្ញុំផ្ទាល់តែម្ដងគឺខ្ញុំហ៊ានសន្និដ្ឋានថាដីឡូនេះគឺជាដីឡូបោកបាទមិនបានដីឡូបោកបងព្រោះអីកិច្ចសន្យាខ្ញុំទិញនេះតាំងពីថ្ងៃទី6ខែមេសាឆ្នាំ2023រហូតមកដល់ឥឡូវនេះគឺមិនទាន់បានទទួលប្លង់គោមិនទាន់បានចម្លើយឆ្លើយពីម្ចាស់ដីឡូឲ្យប៉ិតប្រកបដែរដោយសារគាត់ឆ្លើយមកខ្ញុំចំនួន 3-4 ដងនោះគឺម្ដងហើយម្ដងទៀតហើយមុននឹងខ្ញុំមកស្នើសុំអង្គភាពមកផ្សាយនេះគឺវាលើសច្រើនពេកលើសដល់កន្លះឆ្នាំហើយបាទលើសដល់កន្លះឆ្នាំហើយអញ្ចឹងណាអញ្ចឹងខ្ញុំសនំពរនេះបងមើលទៅឃើញហើយនៅតែទឹកស្រែនៅតែដីស្រែគេធ្វើស្រែនៅឡើយណាហើយតើយើងទទួលយកបានដែរទេបងប្អូនយើងទាំងអស់គ្នាមហាជនទទួលបានដែរទេហើយហ្នឹងឯងទស្សនាមើលទៅប្លង់ទាំងអស់គ្នាអញ្ចឹងគេសន្យាយើងប្រហែលខែគេដេញឲ្យទាំងចេញប្លង់ទាំងចាក់ដីចាយឲ្យប្រហែលខែក្នុងនោះគេដាក់រយៈពេល6ខែ6ខែឥឡូវដល់6ខែហើយឥឡូវវាឡើងដល់12ខែលើសហើយយើងគ្រប់12ខែនឹងថ្ងៃទី6ខែមេសាឆ្នាំ2024ឥឡូវនេះយើងថ្ងៃទី22ខែមេសាហើយអញ្ចឹងយើងលើសកន្លះខែទៀតណាយើងចូលដល់6ខែកន្លះហើយនៅលើសអញ្ចឹងសរុបទៅវា12ខែកន្លះហើយអញ្ចឹងមិនដឹងថាដីរបស់យើងមិនដឹងដីរបស់យើងនៅកន្លែងណាប្លង់យើងនៅកន្លែងណាអញ្ចឹងមែនអត់ហ្នឹងហើយឥឡូវនេះយើងមកផ្សាយនេះមិនដឹងថាដីរបស់យើងនៅតាមប្រកាសទេប៉ុន្តែគាត់ថាថ្ងៃមុនខាងបាទរដ្ឋបាលអូហ្វិសគេគណៈដីរបស់គេនេះគឺគេបានជូនយើងមកហើយគេចោលថាយើងនេះដីយើងនៅម្ដុំរបស់ហ្នឹងណាម្ដុំរបស់ទៅហ្នឹងប៉ុន្តែមិនដឹងម្ដុំណាទេហ្នឹងការបង្ហាញរបស់ខាងរដ្ឋបាលនៅអូហ្វិសគេណាគេថាដីបងគេយកក្រដាស់មកហ្នឹងគេណែនាំថានេះដីខ្ញុំនេះនៅកន្លែងនេះហើយច្រឡោះអត់ហ្នឹងចឹងទៅគេថាមិនទាន់ដល់កន្លែងណាទេព្រោះតើចាក់ដីហើយបានដឹងប៉ុន្តែដីហ្នឹងវារយៈពេល12ខែហើយវាអត់ទាន់ចាក់បាទហើយសន្យាតែ6ខែទេណាបងបាទសន្យា6ខែបាទឥឡូវរើសលើឲ្យច្រើនខែប៉ុន្តែសំណុំពរបងមិនចង់បានអីចង់បានថាឲ្យឃើញដីពិតប្រកបរបស់បងហើយនឹងប្លង់របស់បងតែប៉ុណ្្នឹងទេឥឡូវនេះគឺតាមដែលជា3វគ្គហើយមកមុនដំបូងយើងសុំស្នើសុំប្លង់គាត់សុំពេលរយៈពេល3ខែគាត់នឹងឲ្យប្លង់យើងបាទហ្នឹងហើយបន្ទាប់ពីការលើស6ខែហើយណាហ្នឹងហើយតែគាត់សុំពីពេល3ខែអញ្ចឹងខ្ញុំក៏ពីពេលគាត់3ខែវាស្មើនឹង9ខែបាទ9ខែក្រោយគឺសុំគាត់ទៀតប្លង់គឺអត់មានរហូតគាត់សុំ3ខែទៀតវាឡើងដល់12ខែ12ខែបាទសុំ12ខែបន្ទាប់ពី12ខែហើយយើងមកទៀតយើងថាឥឡូវមានអត់គាត់ថាគាត់អត់មានទេគាត់សុំពាពេលដោយសារគាត់អត់មានលុយសម្រាប់ទៅរត់ប្លង់បាទបាទអញ្ចឹងយើងក៏ថាឥឡូវបងអត់មានលុយគ្រប់គ្រាន់អត់មានអីទេខ្ញុំសុំដកលុយខ្ញុំមកវិញហើយធ្វើតាមសន្យាខ្ញុំសុំដកលុយមកវិញបាទខ្ញុំសុំឈប់យកដីបងហើយព្រោះដីបងរយៈពេលតាំងពីខ្ញុំទិញមក12ខែនេះគឺវានៅតែដីស្រែនៅឡើយវាអត់មានអូវាអត់ទាន់មានអីរីចំណានដោយបងអូនឃើញ
មិញដកមកលេងបាទហើយនឹងហើយនឹងក្រុមការងារមើលជាស្ដែងទៅនេះការលើកឡើងរបស់អតិជនដែលបងពូផាតពូផាតបងផាតបងផាតនឹងមកទិញដីឡូស្អីគេមិញឲ្យដីឡូអីដីឡូ KS ព្រៃវរ KS ព្រៃវរហើយថាដីឡូអមតៈបាទដីឡូអមតៈហើយគាត់ថាមកដល់ពេលនេះគាត់ថាដីមិនដឹងថាដីនៅណាប្លង់ក៏មិនដឹងនៅណាបាទអញ្ចឹងហើយខ្ញុំក៏មិនដឹងដែរហើយគាត់សុំថាបើអត់បានអីទេគាត់សុំដកលុយវិញហើយម្ចាស់ដីគេបាននិយាយថាម៉េចទេបងម្ចាស់ដីដូចខ្ញុំបានលើកឡើងខាងដើមអញ្ចឹងរយៈពេល6ខែក្រោយបន្ទាប់ពីដល់កិច្ចសន្យាហើយគាត់គាត់ឆ្លើយមកគាត់ថាសុំរយៈពេល3ខែបន្ទាប់ពី3ខែគាត់បន្ត3ខែទៀតបន្ទាប់មកគាត់តមកតាទៀងទៅហើយប៉ុន្តែគាត់មិនដែលតាកតើមកយើងតែគឺយើងជាអ្នកតាកតើមកគាត់រហូតគាត់មិនដែលតាកតើមកយើងថាបងដល់កិច្ចសន្យាហើយឥឡូវខ្ញុំរត់មិនតាន់អីមិនតាន់ខ្ញុំអាចសុំពាក្យពេលបងបានទៀតឬមួយយ៉ាងណាគាត់មិនដែលតាកតើទៅយើងទេបាទហើយលុយកាក់ខ្ញុំសូមបញ្ជាក់បងប្អូនទាំងអស់គ្នាណាគឺខ្ញុំទិញនេះគឺខ្ញុំអត់មានជាក់ទេក្នុងកិច្ចសន្យាគឺខ្ញុំទិញចំនួន5500ដុល្លារនោះគឺចំនួនលុយសុទ្ធណាខ្ញុំមានជាក់ទេហើយឥឡូវយើងសុំលុយវិញម្ចាស់ដីឡូគេថាម៉េចបងដាច់មួយដាច់បែបពីណាបងខ្ញុំមកតែ3ឆ្លងនេះនោះយ៉ាងដោយសារអញ្ចឹងគេសន្យាវាសន្យាថាសន្យាទៅទេវាខ្ចោលខ្ចោលវាសន្យាវាថាបងសុំលុយវិញម្ចាស់ដីគេឲ្យគេប្រមឲ្យលុយវិញអត់គេថាគេចាំសុំពេលមួយអាទិត្យនឹងពិភាក្សាគ្នាសិនហើយបន្ទាប់ពីនោះមកតាំងពីនោះមកអត់ទាន់បងអូនបាទដោះដុយក្រោមចេញទៅឬដោះចេញមកទៅបាត់ដាច់ស្មានអញ្ចឹងមកដល់ពេលនេះម្ចាស់គេថាសុំយាពេលទៀតហើយឥឡូវហ្នឹងគេអត់មានដំណោះស្រាយឲ្យយើងទេយើងគេបន្ទាប់ពីដល់មួយអាទិត្យមកទៀតក៏គេមិនស្ដីមិនតេមិនសួររកយើងដែរអញ្ចឹងណាគេអត់មានសួរនាំអីយើងទេហើយយើងមិនបានចូលអូហ្វីសសួរគេទៀតសួរខ្ញុំចូលច្រើនដងហើយពេលខ្លះខ្ញុំចូលទៅពេលមានថ្ងៃខ្លះនោះថ្ងៃមួយនោះចូលទៅបាទទីផ្សាររបស់គេដៃគូថាការគេនោះគេបាទគេជេរទាំងយើងគេស្ដីទាំងយើងគេនោះបាទគេមានអារម្មណ៍ថាវាដូចថាប្របាក់ទទួលយកណាបងអូនអញ្ចឹងខ្ញុំសនំពើតាមយ៉ាងទេគឺពើឲ្យបងបងបាទសូមអធិស្ឋានផងណាគួរបាទបាទអញ្ចឹងខ្ញុំសនំពើនេះគឺសនំពើឲ្យបាទម្ចាស់ក្រុមហ៊ុនដីឡូ KS ព្រៃវរបាទក៏ដូចជាបាទដីឡូអមតៈនេះដែលមានរូបស្អាតស្អាតបាទនេះឃើញហើយរូបស្អាតស្អាតណារូបគាត់ថតស្អាតស្អាតហើយយើងលុងទិញអាស្អាតស្អាតហ្នឹងបាទអញ្ចឹងមកមើលទៅយើងចង់និយាយមកទេបងនិយាយបាទបងអ្នកភូមិខ្ញុំបើម៉ែឪខ្ញុំគាត់និយាយអាក្រក់គាត់ថាអាចឆ្កែគាត់និយាយអញ្ចឹងណាមិនថានេះគាត់ថាខ្ញុំចង់និយាយអញ្ចឹងតែគាត់សំណពរបាទបាទទៅខាង KS ព្រៃវរបាទ KS ព្រៃវរក្រុមហ៊ុនធ្វើម៉េចជួយមេត្តាដោះស្រាយលុយឲ្យខ្ញុំផងហើយមកវិញផងតាមកិច្ចសន្យាផងហើយជាចុងក្រោយនេះខ្ញុំប្រហែលជាអាចបើសំណពរបាទសំណពរផ្សព្វផ្សាយឲ្យបងប្អូនយើងជួយផ្សព្វផ្សាយឲ្យសារព័ត៌មានជួយផ្សព្វផ្សាយពទៅបាទបើសិនជាមន្ត្រីអាជ្ញាធរខាងបាទនៅស្រុកបាទបើអាចឃើញទេបាទអាចលើទេបាទបើមានផែនការអាចជួយអន្តរាគមឬមួយជួយឆែកឯកសារក៏ឆែកទៅបើសិនជាមិនឆែកទេមានខ្ញុំទៅដាក់ពាក្យបាទនៅក្នុងសាលាស្រុកដើម្បីមើលតើបាទដីនឹងមិនបានមិនចេញប្លង់ដីនឹងមិនកម្មសិទ្ធិមានឬមិនមានឬគាត់មិនប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំអត់ដឹងអីទេគឺខ្ញុំដឹងតាមយ៉ាងគឺខ្ញុំទិញលុយសុទ្ធហើយក្រុមហ៊ុននឹងបោកខ្ញុំអត់បានទាំងដីអត់ទល់បានឃើញនឹងប្លង់បាទលោកភូននឹងបោកខ្ញុំហើយ
ហើយបងពេលដែលយើងមកទិញហ្នឹងអាហ្នឹងយើងទុកចិត្តគេខ្លាំងណាស់ឯងអឺដោយសារយើងទិញនោះវាទុកចិត្តខ្លាំងឃើញប្រព័ន្ធផ្សព្វផ្សាយគាត់ណាបាទឃើញប្រព័ន្ធផ្សព្វផ្សាយគាត់ល្អល្អដែរបាទបាទគេហៅថាស្អីគេគេហៅស្អីគេខាងគេគេលក់អនឡាញអនឡាញគេហៅស្អីគេអានេះគេហៅអី BA ហ៎ BA បាទឃើញ BA គេល្អល្អឃើញប្រព័ន្ធផ្សព្វផ្សាយវាទុកចិត្តដែរបាទបាទឃើញខ្លះទៅក៏មានផ្សព្វផ្សាយបាទគាត់មានអង្គភាពមានអីត្រឹមត្រូវមាន license អីត្រឹមត្រូវអញ្ចឹងដែរក៏យើងទុកចិត្តបាទបាទដល់ពេលទីបំផុតឥឡូវវាទុកដែរប៉ុន្តែទុកសល់តែចិត្តដែរប៉ុន្តែទុកសល់តែចិត្តបាទចិត្តដែលសោកស្ដាយសោកស្ដាយសោកស្ដាយមិនគូណាចាញ់បោកគេអញ្ចឹងបាទហើយអញ្ចឹងក្នុងនាមខ្ញុំអឺជាអតិថិជនមួយខ្ញុំសូមប្រាំផ្ញើទៅបងប្អូនទាំងអស់គ្នាបាទកុំឲ្យជួបរឿងនឹងខ្ញុំតែងដីថ្ងៃក្រោយថ្ងៃក្រោយប្រុងប្រយ័ត្នបិទមើលផងបិទមើលផងខ្ញុំដឹងថាមានទំនុកចិត្តមានរូបនៅក្នុង office បាទมันបានមកមើលมันបានឆែកឲ្យត្រឹមត្រូវនេះគឺបាទឥឡូវចាញ់បោកហើយគឺមកទៅឃើញតែដីឃើញតែស្រែឃើញតែគេភ្ជួរនេះទេគឺអត់មានទេហើយស្រែដីនេះមិនដឹងពិតប្រកបមិនពិតប្រកបផងបាទបាទអត់ដឹងថាពិតប្រកបបោះក្រុមហ៊ុនមិនបោះក្រុមហ៊ុនផងបើយើងអត់ដឹងដែរបើយើងអត់មានឃើញថាបកគោលឯណាអញ្ចឹងណាហ្នឹងហើយបាទអញ្ចឹងខ្ញុំអត់ដឹងគិតម៉េចដែរបងប្អូនយើងឥឡូវខ្ញុំគាត់សំណពតែប៉ុណ្្នឹងទេសំណពធ្វើម៉េចដែរក្រុមហ៊ុនខ្ញុំអត់មានចង់វិញឆ្ងាយទេសំខាន់បកគោលុយគោលកាក់ខ្ញុំវិញទៅខ្ញុំអត់ចង់នៅរងចាំបាទរងចាំធ្វើស្រែមួយឆ្នាំទៅមួយឆ្នាំនឹងឲ្យមិនបកគោលដីខ្ញុំគិតតែបកគោលធ្វើតែក្រុមហ៊ុនយកធ្វើស្រែខ្លួនឯងអីចឹងខ្ញុំអត់មានសុខចិត្តទេអញ្ចឹងខ្ញុំចង់ឲ្យបកគោលដីនឹងយកតែក្រុមហ៊ុនវិញចុះអញ្ចឹងណាបាទក្រុមហ៊ុនដែលត្រូវលក់ខ្ញុំនឹងបកគោលក្រុមហ៊ុនត្រូវបកគោលដីខ្ញុំអញ្ចឹងមិនបាច់បកគោលខ្ញុំទេបើសិនជាត្រូវឆ្នាំក្រោយឬមិនឆ្នាំទៀតបានបកគោលខ្ញុំដដែលអញ្ចឹងព្រោះខ្ញុំរងចាំមួយឆ្នាំហើយហ្នឹងហើយអញ្ចឹងបកគោលតែលុយឲ្យខ្ញុំវិញទៅបាទខ្ញុំមិនចង់មានបាទអ្វីវិញឆ្ងាយទៀតទេបាទអញ្ចឹងគាត់សុំប្រាំផ្ញើគឺទៅដីឡូ KS ព្រៃវ័រហ្នឹងហើយក៏ដូចជាអឺគេហៅដីឡូអមតៈហ្នឹងបាទឈប់បោកខ្ញុំទៅបាទឈប់បោកខ្ញុំទៅណាឈប់បោកខ្ញុំទៅដីឡូអមតៈឈប់បោកខ្ញុំមានឯកសារបាទឯកសារខ្ញុំមានគ្រប់គ្រាន់មានអីគ្រប់គ្រាន់មានឆ្នាំមេដៃប្រាក់មេដៃគ្រប់គ្រាន់បាទបាទអញ្ចឹងខ្ញុំមាន3សន្លឹកប្រាក់មេដៃបាទហើយកិច្ចសន្យានោះគាត់បានដែរបើសិនជាតេតិជនឧទាហរណ៍ថាតេតិជនបង់លុយមិនគ្រប់មិនតាមកិច្ចសន្យាដែលបង់ឧទាហរណ៍ថាបង់6ខែឬមួយគាត់ជួលចេញប្លង់ហ្នឹងណាមិនគ្រប់បាទលើសពី6ខែហ្នឹងមិនបង់លុយមិនបង់ឲ្យគាត់គាត់មានសិទ្ធិដកប្លង់ដកលុយដកដីនឹងវិញតែម្ដងបាទគឺมันមានគិតសំណងសងទៅឲ្យតេតិជនទេប៉ុន្តែដល់ឡាយខ្ញុំលើស12ខែហើយខាងលោកក្រុមហ៊ុនគិតថាអត់មានសមត្ថភាពបង់អត់ដឹងមិនដែរខ្ញុំអត់មិនដាក់ឡើយបងប្អូនមើលទៅនៅតែដីនឹងនៅតែដីវាស្រែនឹងដីស្រែដីចណាស់ៗហ្នឹងគេកាលណាគេកាលយើងមកទិញហ្នឹងទៅគេថាប្រៀបចំចាក់ដីយើងស្លឹងមើលទៅអាឃើញដីចាក់មែនប្រយប្រយប្រយឡានដល់រអានោះគេឲ្យអាកន្លែងនោះកន្លែងនោះអញ្ចឹងទេមកឲ្យកន្លែងនោះគេប្រាប់កន្លែងនោះឲ្យគេមានប្រាប់ខ្ញុំកន្លែងនេះគេប្រាប់យើងកន្លែងហ្នឹងបាទគេប្រាប់ហ្នឹងអូព្រោះអានោះវាដីឡូគេសិតតានេះតើគេសិតដាក់លេខឡូអញ្ចឹងបាទគេសិតដាក់លេខឡូខ្ញុំទិញឡូអេសនេះគេដាក់អេស 60បាទអឺទំហំដីនេះគឺ5 * 23ហ្នឹងហើយហ្នឹងហើយហ្នឹងណាហើយគេដាក់នេះគេដាក់លក់ហើយទេណាគេដាក់ក្នុងនេះគេគ្រិះលក់ហើយបាទខាងគេនេះកាលយើងទិញនេះគេដាក់គ្រិះលក់ហើយបាទអញ្ចឹងវាទំហំដីហ្នឹងបើយើងគិតទៅមើលស្មើនឹងមក110 11ការ៉េអញ្ចឹងមើលទៅ111 115 115បងប្អូនយើង115ការ៉េអញ្ចឹងបាទឥឡូវជាចុងក្រោយអ
បងផាតបងផាតហ្នឹងបាទអតិជនដែលទុកចិត្តទំនុកទុកចិត្តដែលទិញដីឡូអមតៈហ្នឹងនៅភូមិភូមិអីបងភូមិអូភូមិអូភូមិថ្មីស្រុកកំពង់រោខេត្តស្វាយរៀងហ្នឹងបាទគាត់ថាសន្យាឡើងមួយឆ្នាំហើយឥឡូវមិនដឹងដីនៅណាប្លង់នៅណាហើយសុំដកលុយវិញក៏មិនដកមិនបានបាទបាទហើយចាំមើលទៅមុខទៀតទៅជាយ៉ាងណាតើគេគិតម៉េចទៅជាយ៉ាងណាជាបន្តទៀតហ្នឹងហើយចាំមើលតើគិតម៉េចទៀតយើងមិនដឹងថាគិតម៉េចទេសំខាន់ខ្ញុំសំណងពរថាឲ្យជួយដោះស្រាយលុយមកឲ្យខ្ញុំវិញទៅក្រុមហ៊ុនយកដីទៅលក់ឯណាលក់ទៅហើយចង់10ឆ្នាំទៀតចាំចាក់រឿងរបស់ក្រុមហ៊ុនទេបាទក៏មកពាក់ព័ន្ធរឿងបោកលុយខ្ញុំខ្ញុំនៅតែនិយាយបោកបោកចឹងហើយខ្ញុំមានដំណាស់ដំណាងរបស់ខ្ញុំគឺខ្ញុំហ៊ាននិយាយគឺខ្ញុំហ៊ានធ្វើគឺខ្ញុំហ៊ានទទួលនៅមុខច្បាប់បាទអញ្ចឹងបើសិនជាខ្ញុំខ្សាយបង្ខូចឈ្មោះខ្ញុំទទួលនៅមុខច្បាប់បាទប៉ុន្តែសូមម្ចាស់ដីឡូបាទលោកលីភូនបាទបាទក៏ទៅដោះស្រាយមុខច្បាប់ជាមួយគ្នាផងព្រោះលោកបោកលុយខ្ញុំបាទទំនុកចិត្តរបស់ខ្ញុំបាទបាទចំនួន5500ដុល្លារបាទគឺក្រុមហ៊ុន KS ប្រៃវ័រហៅកាត់ថាដីឡូអមតៈបាទអញ្ចឹងសូមមេត្តាលោកឈប់បោកបាទទៀតទៅហ្នឹងហើយបាទខ្ញុំនៅតែនិយាយបោកបោកអញ្ចឹងព្រោះលោកបោកខ្ញុំមែនហ្នឹងបាទហើយបើសិនជាលោកមិនសោកចិត្តទេគឺមានតែមួយទេកុំឲ្យហៅខ្ញុំហៅខ្ញុំឲ្យខ្ញុំហៅថាបោកទៀតបាទគឺប្រគល់លុយឲ្យខ្ញុំវិញមកគឺខ្ញុំឈប់ហៅលោកថាបោកហើយហៅលោកចិត្តល្អវិញបាទព្រោះយើងដំណោះស្រាយយើងចប់ប៉ុន្តែឥឡូវនេះគឺលោកមិនតន់ដំណោះស្រាយខ្ញុំគឺលោកនៅតែមានឈ្មោះគឺដីឡូអមតៈហៅថា KS ប្រៃវ័រនេះបោកបាទដីឡូបោកបោកបោកម៉ែអាបោកឲ្យអាបោកហ្នឹងហើយបោកលោកសៃដេកយប់គិតតែបោកដេកថ្ងៃគិតតែបោកគិតតែខួរក្បាលគិតតែរឿងបោកអត់មានខួរក្បាលគិតពីរឿងហើយដោះស្រាយទេគិតតែបោកទេខ្ញុំចង់និយាយថាបាទខ្ញុំឈុតពាក្យរាអាយុជីវិតហ្នឹងខ្ញុំទាន់ស្គាល់លុយ5000ដុល្លារកាត់ដូចមិនបាច់ផងហ្នឹងវាធ្វើម៉េចយើងច្រើនណាស់បង5000ដុល្លារសម្រាប់ខ្ញុំសម្រាប់បងវាច្រើនហើយ5000ដុល្លារសម្រាប់ខ្ញុំច្រើនណាស់ឥឡូវមានអីទេយើងជាចង្អុលក៏សូមអរគុណបាទសូមផ្ញើជូនពលមាននេះបាទបាទក៏សូមដល់ខាងក្រុមហ៊ុនតាមានអីសូមចប់ទៅតាវេតាវេតតាសក់សហ្នឹងសូមចប់ទៅបាទជាចុងក្រោយនេះដូចបាទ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 ជាចុងក្រោយនេះយើងគិតថាការផ្សាយផ្ទាល់នេះសូមអធិស្ឋានអភិទោសគ្រប់យ៉ាងផងរាល់ចំណុចខ្វះខាតណាដែលយើងខ្ញុំបាទព្រមទាំងក្រុមការងារសាព័ត៌មានភ្នំខ្ញុំបាទសាព័ត៌មានបេសកជនធ្វើការផ្សាយផ្ទាល់នៅពេលនេះក៏ដោយមានការសំណូមពរពីក្មួយប្រុសដែលជាអតិថិជនទិញដីឡូនេះអញ្ចឹងការខុសឆ្គងការទទួលខុសត្រូវគឺលើលោកប្អូនដែលគាត់ជាអតិថិជនក៏ដូចថាជាម្ចាស់ដែលទិញដីឡូនៅនេះបាទអញ្ចឹងហើយខ្ញុំបាទក៏សូមអធិស្ឋានអភ័យទោសពីពុកម៉ែបងប្អូនដោយសារការសម្ភាសរបស់ប្អូនប្រុសក្មួយប្រុសគឺបានរៀបរាប់ទាំងស្រុងរួចហើយហើយគណៈពីនេះដែរក៏ដល់ទីបញ្ចប់អញ្ចឹងខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនបាទលោកយាយលោកតាបាទដែលកំពុងតាមដានទស្សនាសូមមានសុខភាពល្អបរិបូរណ៍និងទទួលទានមានបានគ្រប់មុខជំនាញនិងភារកិច្ចរៀងៗខ្លួនហើយតើលោកប្អូនមានការ
ចង់និយាយថាតើលោកប្អូនមានជូនពរដល់មិត្តបងប្អូនពុកម៉ែដែលកំពុងតាមដាននេះយ៉ាងណាដែរបាទយើងជួយនឹងខ្ញុំបាទបាទសូម5ផ្ញើហើយក៏សូមអរគុណដល់បងប្អូនទាំងអស់ដែលបាទទស្សនាក្នុងការ live ក្នុងការផ្សាយរបស់អង្គភាពទាំង3បាទអញ្ចឹងខ្ញុំសូមបាទអរគុណដែលចំណាយពេលវេលាបាទដែលតាមដានបាទពីដើមដែលខ្ញុំបានរៀបរាប់នៅលោកអ៊ំបាទបាទបាទតែគាត់ខ្ញុំអរគុណច្រើនតែជាចុងក្រោយនេះគឺខ្ញុំសូមสนับสนุนទៅក្រុមហ៊ុនដីលោកអមតៈបាទខ្ញុំជាអតិថិជនបាទម្នាក់នេះបាទអញ្ចឹងខ្ញុំសូមបាទสนับสนุนដល់បាទម្ចាស់ក្រុមហ៊ុនគឺឈប់បោកខ្ញុំជាបន្តទៀតទៅបាទសូមឲ្យគាត់បាទវេលុយវេកឲ្យខ្ញុំវិញទៅបាទតាមកិច្ចសន្យាជូនខ្ញុំវិញហើយបើអញ្ចឹងទេខ្ញុំនៅតែហៅនៅតែនិយាយស្ដីថាក្រុមហ៊ុននេះ KS ព្រៃវ៉ាហៅថាដីលោកអមតៈនេះនៅតែថាក្រុមហ៊ុនបោកដដែលទេលោកអ៊ំនរសាបាទទំនុកចិត្តរបស់ខ្ញុំគឺរយៈពេល12ខែខ្ញុំទិញដីឡូនេះគឺអត់ទាន់បានទទួលប្លង់ទទួលអីនៅឡើយទេគឺក្រុមហ៊ុនព្យាយាមពេលមួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយខែអញ្ចឹងបាទខ្ញុំមានតែប៉ុណ្្នឹងទេលោកអ៊ំណាខ្ញុំចង់ឲ្យដីលោកអមតៈឈប់បោកខ្ញុំទៀតទៅសូមប្រគល់អ្វីដែលយើងធ្វើតាមកិច្ចសន្យាក្រាស់នៅក្រាស់យើងធ្វើទាំងភាគីទាំងសងខាងទៅបាទមកច្បាប់បងប្អូនទៅបងប្អូនណា